គ្រាប់មីនមិនទាន់ផ្ទុះ89គ្រាប់សល់ពីសង្គ្រាមត្រូវបានរកឃើញនៅភូមិអណ្ដូងថ្មមាសគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះបន្សល់ទុកតាំងពីសម័យសង្គ្រាម89គ្រាប់ត្រូវបានអង្គភាពកម្ចាត់មីនស៊ីម៉ាក់បានរុករកឃើញហើយដោះបាននៅចំណុចដីព្រៃមួយកន្លែងក្នុងភូមិអណ្ដូងថ្មមាសកាលពីថ្ងៃទី21ខែឧសភាឆ្នាំ2024គ្រាប់មីនទាំង89គ្រាប់នេះនៅចំណុចដីមួយកន្លែងមានទំហំ7ហិកតាម្ចាស់មានឈ្មោះកុកអានស្ថិតនៅភូមិអណ្ដូងថ្មមាសសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកកុកអានបានប្រាប់ឲ្យដឹងថានៅថ្ងៃទី21នោះមន្ត្រីអង្គភាពកំចាត់មីនស៊ីម៉ាក់មួយក្រុមមានគ្នាច្រើននាក់បានទៅដោះមីននៅចំណុចដីមួយកន្លែងរបស់គាត់ពេញមួយថ្ងៃអង្គភាពកំចាត់មីនស៊ីម៉ាក់បានរុករកឃើញគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះដែលបន្សល់ទុកតាំងពីជំនាន់សង្គ្រាមចំនួន4ប្រភេទសរុប89គ្រាប់អង្គភាពកំចាត់មីនស៊ីម៉ាក់បានឲ្យដឹងថាគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះទាំងនោះមានមួយគ្រាប់បែកដៃ M67 ចំនួន80គ្រាប់ផលិតនៅ USA 2គ្រាប់ត្បាល់82មីលីម៉ែត្រចំនួន2គ្រាប់ផលិតនៅប្រទេសចិន3បាល់ផ្ទុះចំនួន6គ្រាប់ផលិតនៅប្រទេសចិននិង4មីនផំចំនួន1គ្រាប់ផលិតនៅប្រទេសសូវៀតបញ្ជាក់គ្រាប់យុទ្ធភណ្ឌទាំងនោះគុណភាពខូចទាំងស្រុងក្រោយពីការរកឃើញហើយត្រូវបានមន្ត្រីអង្គភាពកំចាត់មីនស៊ីម៉ាក់យកទៅកំទេចចោលនៅថ្ងៃទី22ខែឧសភាឆ្នាំ2024អស់ហើយផងដែរដើម្បីបញ្ជៀសនៅគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋពេលយកទៅដំឬដុតលែងពេលមិនទាន់កំទេចចោលក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញណោជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតប្រទេសអូតំណែងក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ